្មាលើកឡើងនៅរឿងមួយញាតិញោមចាំស្ដាប់ញាតិញោមអើយចាំស្ដាប់ហ្នឹងហើយរឿងកាវដាសោតនេះនិយាយអំពីតាម្នាក់សម័យព្រះគាត់ឈ្មោះធម្មិកៈឧបាសកឈ្មោះគាត់អញ្ចឹងធម្មិកៈឧបាសកបើនិយាយអំពីគាត់វិញធ្វើតែបុណ្យទេញោមសមាទាននៅឧបោសថសិលទៀតហើយគាត់មានមិត្តភក្តិគាត់500នាក់សតនៈសុំសិលទាំងអស់សិលសិលសិលទានទានសិលសិលទានហើយបើនិយាយពីកូនគាត់ជាសប្បុរសបើនិយាយភាសាពុទ្ធសម្ដែងនោះថាជាអតិចេតបុត្រឬក៏ជាអនុចេតបុត្រអត់មានអវៈមួយទេសិតតែអតិណអនុកូនឆ្លាតឆ្លាតណាហើយសាទរឧបត្ថម្ភគាំទ្រឲ្យម្ដាយឲ្យលោកឪពុកចេះបំពេញបុណ្យរហូតអត់ឲ្យខ្វះឃើញទេញាតិញោមល្អហ่ะគាល់ព្រះសម្មាសម្ពុទ្ធរក្សាសិលនាំឧបាសក500នាក់ទៀតចេះរក្សាសិលចេះបដិបត្តិចេះធ្វើអំពើផ្សេងផ្សេងដែលជាកុសលធម៌បានធម្មតាមនុស្សយើងនៅទីបញ្ចប់នៃជីវិតគឺត្រូវតែឈឺអញ្ចឹងហើយកើតក្រោយពីកើតហើយចាស់ហើយកាលណាតែចាស់ហើយគឺឈឺវិញញាប់ស្លាប់ណាឈឺសិនឲ្យចាំស្លាប់ហេបើឡានបុកមិនបាច់ឈឺទេបុកទៅហ្មងប៉ុន្តែបើតាមដំណើររបស់ធម្មជាតិគឺកើតហើយចាស់ចាស់ហើយឈឺឈឺហើយចាំស្លាប់មែនទេញាតិញោមធម្មិកៈហ្នឹងគាត់ឈឺញោមគាត់ឈឺទៅធ្លាក់ខ្លួនឈឺណាកិច្ចមិនរួចពីឈឺទេសំបីតែព្រះសម្មាសម្ពុទ្ធប្រងត្រង់ទទួលចង្ហាន់របស់នៃជនហើយក៏ព្រះអង្គប្រឈួនដែរហើយមិនមែនប្រឈួនហ្នឹងពុលក្បាលជ្រូកសាច់ជ្រូកនៃជនទេថាលើគេនិយាយគេថាព្រះអង្គពុលសាច់ជ្រូកនៃជនបានបរិនិព្វានអត់ទេសម័យនោះក៏និយាយយ៉ាងដែរតែនៃជនហ្នឹងខូចដាក់ថ្នាំអំពុលព្រះបានព្រះឈឺបានព្រះប្រឈួនណាហើយព្រះបរិនិព្វានហ្នឹងដោយសារនៃជនតាសុំទោសខុសឲ្យញោមនៃជនកើតវិបដិសរីកាលនោះណាញោមញោមមកដឹងរឿងហ្នឹងទេកាលហ្នឹងនោះអត់ដឹងទេអូច្រឡះហេច្រឡះស្រឡះអីក៏តកែវរងូហ្មេះច្រឡះហ្នឹងហ្នឹងមានដែរគាត់ហ៎ឈ្មោះច្រឡះមួយហ្នឹងហើយញោមគិតមើលខំប្រគេនចង្ហាន់ព្រះដោយចិត្តជ្រះថ្លាมันមានចេតនាដាក់ថ្នាំឯណាឲ្យព្រះអង្គប្រឈួនឯណាស្រាប់តែព្រះអង្គឆាន់ហើយទៅជាប្រឈួនហើយគេចោតលើនៃចន្ទថានៃចន្ទអ្នកដាក់ថ្នាំដើម្បីឲ្យព្រះអង្គប្រឈួនហើយមួយម៉ាត់តទៅជានៃចន្ទហ្នឹងអាក្រក់គាត់កើតវិបដិសរីมันគួរណាចង្ហាន់របស់គាត់ដែលធ្វើអំពីសាច់ជ្រូកហ្នឹងទៅជាឆ្នាំបំពុលព្រះសោះកើតចិត្តអញ្ចឹងបានព្រះអង្គហៅទៅជួបណាញោមហើយព្រះអង្គសរសើរព្រះ
សម្មាសម្ពុទ្ធព្រះអង្គសរសើរថាមនាលចន្ទៈចង្ហាន់ដែលបានបុណ្យខ្លាំងជាងគេមានតែ2ឯងទី1គឺប្រគេនថ្វាយព្រះសម្មាសម្ពុទ្ធមុនត្រាស់ដឹងទី2ឆាន់ហើយបរិណិព្វានអញ្ចឹងមានតែ2ហ្នឹងឯងបានបុណ្យជាងគេអវិញចាប់ដើមអចាឥឡូវថ្មសួរញាតញោមព្រះអង្គសោយចង្ហាន់ដល់ណាសោយឲ្យត្រាស់ដឹងនាងសុជាតាឃើញញាតញោមអញ្ចឹងសោយចង្ហាន់នាងសុជាតាឲ្យព្រះអង្គត្រាស់ដឹងនាងសុជាតាពេលនោះមានដឹងទៅនឹងព្រះពុទ្ធឯណាអត់ទេថាទេវតាមកទទួលដង្វាយតាមិនថាព្រះពុទ្ធឯណាអត់ផងហ្នឹងក្រោយពេលព្រះអង្គត្រាស់ដឹងហើយក្រោយមកបានដឹងអូព្រះនឹកកាលណាសบายចិត្តកាលនោះនឹកកាលណាសบายចិត្តកាលនោះថាអញបានធ្វើទៀនមុនព្រះអង្គត្រាស់ដឹងព្រះអង្គត្រាស់ដឹងសោយអាហារខ្ញុំមិនបានត្រាស់ដឹងឯងឃើញសบายចិត្តទេញ៉ែនេះជនហ្នឹងក៏មិនអោយនេះជនហ្នឹងកើតមានវិបដិសរិថាសោយចង្ហាន់របស់នេះជនហើយប្រេណពៀនអត់ទេថាចង្ហាន់ដែលបានបន់ច្រើនសោយហើយព្រះអង្គប្រេណពៀនជាចង្ហាន់ចុងក្រោយមិនមែននេះជនដាក់ឆ្នាំទេព្រះអង្គបញ្ឈួនណាញាតិញោមព្រះអង្គបញ្ឈួនធ្លាក់ឈាមតាមមាត់ញោមតាមមាត់យើងនិយាយភាសាខ្មែរយើងតាមមាត់គេលុបប្រអោសអីចឹងទៅញោមសូវច្បាស់ដែរអញ្ចឹងធ្លាក់តាមមាត់ព្រះអង្គចុកខ្នងព្រះអង្គចុកចង្កេះព្រះអង្គចុកនេះចុកនោះសួរតែណ៎ណាគេឈឺរួចប្រហែលព្រះឈឺដែរនោះមែនទេញោមញោមទឹកអំបិលឥឡូវណ៎ណាដែលថាគេចពីឈឺរួចបើប្រហែលព្រះព្រះអង្គទ្រង់បញ្ឈួនដែរនោះហើយព្រះអង្គបញ្ឈួនណែមានភិក្ខុជាបឋិជនខ្លះលើកទោសលោកមិនយល់ណាលោកថាព្រះសម្មាសម្ពុទ្ធជាអគ្គបុគ្គលលើលោកហេតុអីនៅតែឈឺហេតុអីនៅតែអាយ៉ាស់អាយយដោយតែយើងដែរលើកទោសអញ្ចឹងក្នុងបិដកលេខ38ណាញោមលើកទោសអញ្ចឹងព្រះអង្គតាមពិតទៅជាអគ្គបុគ្គលលើលោកទៅហើយហេតុអីនៅអាយ៉ាស់អាយយដោយតែយើងអញ្ចឹងដែរបានព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យហៅភិក្ខុហ្នឹងមកជួបព្រះអង្គហើយព្រះអង្គត្រាស់មនាលភិក្ខុឬថាភិក្ខុឯងនិយាយអញ្ចឹងមែនឬភិក្ខុថាបបិទ្ធព្រះអង្គអញ្ចឹងមែនអញ្ចឹងបានព្រះអង្គត្រាស់ថាមនាលភិក្ខុទាំងឡាយសត្វលោកដែលកើតមកក្នុងលោកនេះដែលកើតមកហើយមិនអាចរួចផុតអំពីសំណាញ់នៃសម្មញ្ញលក្ខណៈទាំង3បានឡើយអនិច្ចំទុក្ខំនិងអនត្តាមនាលភិក្ខុទាំងឡាយសំបីតែព្រះតថាគតនេះក៏ត្រូវគ្របដោយសំណាញ់នោះដែរតែតថាគតបរិណិព្វានហើយសំណាញ់នៃមជ្ឈរេខទាំងឡាយមិនអាចមកគ្របដណ្ដប់តថាគតបានទៀតឡើយអើញាតញោមនិយាយពីព្រះអង្គក្នុងជាតិចុងបញ្ចប់ហ្នឹងណាមិនបន្តទៀតទេណាអស់ហ่ะឈប់ហ่ะឈប់ឈឺហ่ะព្រះអង្គឈប់ឈឺហើយចុងបញ្ចប់ហើយឃើញទេអញ្ចឹងបានតែពេលព្រះអង្គបញ្ឈួននេះគឺជាការបញ្ឈួនចុងបញ្ចប់ហើយអស់ហើយអូបរិណិព្វានហើយ
យើងឈឺហើយស្លាប់ស្លាប់ហើយរកកន្លែងកើតទៀតកើតហើយចាស់ចាស់ហើយឈឺទៀតឈឺហើយស្លាប់ទៀតស្លាប់ហើយកើតទៀតកើតហើយចាស់ទៀតចាស់ហើយឈឺទៀតឈឺហើយងាប់ទៀតមែនមែនញោមព្រោះដំណរនៃពូជនៅបន្តបើនៅពូជបន្តសេចក្តីទុក្ខនៅតែបន្តចឹងហើយបានព្រះអង្គលោកពយលអំពីព្រះនិព្វាននោះណាព្រះនិព្វានជាកន្លែងផ្សេងព្រះនិព្វានជាកន្លែងផុតទុក្ខព្រះនិព្វានជាកន្លែងមិនចាស់ព្រះនិព្វានជាកន្លែងមិនឈឺព្រះនិព្វានជាកន្លែងមិនស្លាប់មកចឹងព្រះអង្គក្រោយពេលបរិនិព្វានទៅបាត់ហើយលែងត្រឡប់មកបរិសន្ធិហើយព្រះអរហន្តទាំងឡាយគ្រប់អង្គក៏អញ្ចឹងដែរទៅហើយព្រះសិរីបុត្រព្រះមោគលានព្រះអនន្តទៅអស់ហើយទៅអស់ហើយលែងមកវិញហើយតិចបើថាហីអាចារ្យនេះដូចចេះតិចអនន្តចាប់ជាតិខុសហើយអនន្តអត់មានមកចាប់ជាតិទៀតទេព្រះសិរីបុត្រមិនមកចាប់ជាតិទៀតទេព្រះមោគលានមិនមកចាប់ជាតិទៀតទេព្រះអក្យសាវកស្ដាំឆ្វេងព្រះអសីទេសាវកព្រះសាវិកាលែងមកចាប់ជាតិទៀតហើយសូន្យហើយសុខហើយលែងមកកើតលែងជួបនៅសេចក្តីទុក្ខសុខហើយញាតិអូននេះវានៅនៅតែញោមឯអាត្មាអាត្មាឯញោមឯនៅទាំងអស់គ្នាហ្នឹងតានៅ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 នឹងចាស់ហើយទៅណាញោមណោះនោះដោយលោកអាចារ្យលោកអាចារ្យយេតឥឡូវបើនិយាយពីសក់ពីលើពាក់បាអស័យហើយមែនទេញោមដឹងហើយតើកមុនខ្មៅហើយបើនិយាយអាត្មាកាលនោះនាងខ្មៅដំបូងទូចកូននេនកាលនោះមិនទៅទេនៅរវាងមែនទេញោមមួយលោកគ្រូវត្តពោកាលនោះអូតូចស្អាតណាស់ម៉ាំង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 ព្រុសម៉ាំងម៉ាំងព្រុសអត់មែនព្រះអង្គទេទៅប្រយហ្មងឥឡូវក៏ដាក់បែកញាតញោមញោមបែកអាត្មាអាត្មាបែកញោមមួយរយៈអាត្មាបងញោមវងទៀតណាដល់ប្អូនញោមវងមួយឆ្នាំទៅ33ញោម82มันលេខ3កតុយមិនលើញោមមកដែរមែនទេឥឡូវយើងមើលបើដាក់ចិត្តថាកើតហើយត្រៀមទៅត្រៀមចាស់ទៅចាស់នៅញោមចាស់នៅចាស់ហើយអ្ហ៎អ្នកអត់ឆ្លើយមិនបែបស្មាកំងណាចាស់ហើយអ្ហ៎ចាស់នៅចាស់ហើយហើយចុះបើចាស់ហើយនឹងរួចទៅពីចាស់ហ្នឹងទៅជាស្អីទៅជាឈឺកុំអាស្លាប់ទៀតហ្មងតាស្លាប់ឈឺសិនរបស់តែចាស់ហើយអត់ណែមែនទេញោមឥឡូវមើលម៉ូតូចាស់ម៉ូតូចាស់តែចាស់ហើយខូចដែរជិះពីទឹកអំបិលឯដល់សាលារងដឹងដល់ដល់ឯសុយជូស្តុបឯណាបាត់ហើយបើមិនអញ្ចឹងអាចបែកកង់ម្ដងណាឬវិជ្រោះអាសិភ្លេវិជ្រោះអាស្អីអស់អាលីងទៅហ្នឹងហើយធ្លាក់ច្បាស់ធ្លាក់អីអញ្ចឹងទៅមកពីអីមកពីវាចាស់មែនទេញោមណោះហើយញោមប្រហែលម៉ូតូចាស់ហើយអន់អស់ហើយចុះប្រហែលយើងចាស់មិនអន់ទេឥឡូវមើលមើលតែចាស់អន់ទេភ្នែកក៏អន់មាត់ក៏អន់សំឡេងក៏អន់ភ្នែកអន់ថ្មីអន់កាពះក៏អន់ពោះវៀនក៏អន់និយាយឲ្យចប់អន់អាទាំងអស់
ប៉ុន្តែប៉ុន្តែម៉ូតូមានកន្លែងដូរណាញោមបើបើថាអើបើយើងវាមានអីដូរដែរតាអស់អាថ្មិញយើងទៅវាដាក់អាថ្មិញគេមកតែក៏ដាក់ស្ពឹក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 មានអាចារ្យមួយនិយាយរឿងអាចារ្យតិចហ៎អាចារ្យវត្តប្រាសាទទៅឥឡូវស្លាប់ហើយនៅក្រាំងភ្នំមួយអាចារ្យគង់ណាញោមអាត្មាមិនដឹងថាគាត់ដាក់ថ្មិញមកទៅបបាក់ចឹងបបាក់មើលព្រោះយើងដាក់របស់ខ្ចីគេមិនដូចរបស់យើងឯណាមែនទេញោមមែនទេប៉ុន្តែបើម៉ូតូដូរបានដូរអាបាររបស់ល្អទៀតអូបើថាសិភ្លេអីដាក់អាល្អវិញបានភ្លើងដាក់អាល្អភ្លឺជាងមុនកង់បើថាវាអន់ដាក់កង់អាអាស៊ីនវាទៅល្អមែនទេញោមនេះវាកន់អាចគង់បើអន់ហ្នឹងនឹងដូរមិនបានអាល្អមកវិញណាញោមណោះដូចកេះអាត្មាអញ្ចឹងតែចកេះអន់អញ្ចឹងហើយកុំបថុយតិចមកនាងអើហេកុំមកបបាក់អីកុំមកបបាក់រឿងអាត្មានោះហ្នឹងហើយបើគាត់ថាឲ្យលីសែងឲ្យឲ្យធ្វើស្អីអាយុអីហែកអីហែកអស់ដងកដូចមុនអីខុសហើយទៅលែងរួចហើយព្រោះមិនមែនរបស់យើងឯណារបស់ខ្ចីគេមកដាក់មែនទេញោមណោះណាញោមណោះហ្នឹងតាំងគិតតែចំលោកខូចស្អីហើយវ៉ៃអត់ខូចទេនៅទាំងអស់តែវាអន់ជាកេះហើយមនុស្សយើងដូចតឡានអញ្ចឹងញោមឡានបើអន់ជើងក្រមអីទៅពឹងអត់ម៉េចជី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 ណាហើយមនុស្សខ្លាំងឲ្យជើងក្រមហ្នឹងតាមែនទេញោមបុកកទេបុកតោអីហោខ្លាំងអាក្រមហ្នឹងតាតែបើជើងក្រមខ្ចៅក៏វាលុងអស់ហើយអស់ហើយចប់តើយូរបានចប់ណាស់អ្នកបងវងណាស់ងាយចប់ទេនៅក្មេងដែរនោះបើប៉ុន្តែនិយាយពីថារបស់ដែលមិនមែនជារបស់យើងរបស់ដាក់អញ្ចឹងយើងអន់ជាងម៉ូតូណាញោមញោមអើយអន់ជាងម៉ូតូម៉ូតូមានអាសបកស៊ីនណាញោមមែនទេញោមហើយបើថាម៉ាស៊ីនវាអត់សូវល្អតលាក់ឯងចោលទៅយកម៉ាស៊ីនថ្មីមកដាក់ទៀតប្រយនេះវាកុនយើងបើបេះដូងខូចយកបេះដូងដាក់ថ្មចៃដន់វាអស់ថ្មគាំងបាត់ងាប់បដោយមែនទេញោមមានអ្នកខ្លះបេះដូងដាក់ថ្មជិះយន្តហោះអត់បានទេណាញោមក៏មានបញ្ហាបេះដូងនៅអាមេរិកក្តីនៅអូស្ត្រាលីក្តីកាលណាចូលទៅយន្តហោះគេត្រូវឆែកអាស្អីនោះណាជុំវិញគេនោះចាំមកឯងដាក់ថ្មគាំងបណ្ដោយហើយចូលចៃដន់ឡើងទៅដល់អុកស៊ីសែនរបស់យន្តហោះវាមានអាស្អីស្អីមកកោកគាំងបណ្ដោយងាប់កដាលយន្តហោះហ្នឹងគិតមិនអត់ស្រួលទេណាមិនដូចម៉ូតូតលាក់អាមេរិកដាក់វិញប្រយទេយើងដាក់តលាក់ហើយដាក់មកវិញសឹកគ្រោះត្រាក់ហើយមែនទេញោមមែនមែនអត់បើអញ្ចឹងចឹងយើងដឹងខ្លួនឯងហើយណាញោមណាកើតហើយចាស់ហើយហើយតាចាស់ហើយឈឺហើយហើយតាឈឺហើយមែនទេងាប់ត្មងហ្នឹងទៅហើយគ្មាននៅទេប៉ុន្តែយើងត្រូវទទួលស្គាល់ខ្លួនឯងអញ្ចឹងទទួលស្គាល់ថាអាត្មាអញអញ្ចឹងគ្រប់រូបគឺអញ្ចឹង
ទទួលស្គាល់អញ្ចឹងថាគ្រប់រូបគឺអញ្ចឹងពាក្យថាអញ្ចឹងអញ្ចឹងហ្នឹងអាត្មានិយាយខាងដើមគ្រប់រូបគឺត្រូវតែកើតហើយចាស់អញ្ចឹងចាស់ហើយត្រូវឈឺអញ្ចឹងឈឺហើយត្រូវស្លាប់អញ្ចឹងណែយកអញ្ចឹងមកដាក់មកអត់សូវពិបាកចិត្តទេរៀនធូរណាយងណងហើយតើបើមិនយកអញ្ចឹងអញ្ចឹងមកដាក់ទេគេថាចោះអញ្ញាយអញ្ញៃក៏យ៉ាប់ខុសគេម្លេះលោកចុះឈឺវិញឈឺម្លេះលោកបើលោកឈឺដែរតែអូនដាក់លោកមែនទេញោមខ្ញុំម៉ាយអីក៏វេទនាខុសគេម្លេះខ្ញុំអូចុះកម្មអីក៏កម្មម្លេះទេសួរថៃឈឺរហូតមួយខែហ្នឹងហើយធ្វើមើលអ្នកស្ដាប់ហើយឈឺអីទៀតហើយយាយឈឺអស់ហើយលេងអន់អស់ហើយហើយមើលអ្នកតស៊ូហ្នឹងគ្រាន់បើកុំឈឺដូចគ្នាហ្នឹងណាចឹងយើងត្រូវរៀនទទួលស្គាល់ថាវាអញ្ចឹងយកលេងឯនោះវាអញ្ចឹងពាក្យថាវាអញ្ចឹងគឺបានន័យថាទទួលស្គាល់ថាយើងទាំងអស់គ្នាគឺអញ្ចឹងមែនទេយាយនោះឥឡូវដូរវេនគ្នាបដិញគ្នាមកក្មេងកាន់តែធំខ្ញុំកាន់តែចាស់ទារកកើតផ្លាស់ចាស់ស្លាប់ពេញដីឃើញទេយាយនោះក្មេងកាន់តែធំខ្ញុំកាន់តែចាស់អានឹងត្រូវទទួលស្គាល់អញ្ចឹងបើថាឃើញកូនចៅយើងធំហើយស្ទាបក្បាលសិនណាកូនអញធំហ่ะស្ទាបក្បាលសិនអូចាស់ហើយអញ្ចឹងអញកុំឃើញកូនធំចៅធំយើងអោអូកូនធំម៉េចចេះហ្នឹងចៅធំម៉េចចេះហ្នឹងមើលសិនក្មេងកាន់តែធំខ្ញុំកាន់តែចាស់ទីរក់កើតផ្លាស់ចាស់ស្លាប់ពេញដីមែនតែចាស់ហើយឥឡូវក្មេងក៏ងាប់ពេញដីដូចគ្នាណាណាខ្ញុំណាអញ្ចឹងយើងត្រូវទទួលស្គាល់ថាវាអញ្ចឹងយល់ទេញ៉ែនវាអញ្ចឹងយល់អត់ញោមវងយល់ទេគឺវាអញ្ចឹងអញ្ចឹងញោមអត់មានត្រូវបបាក់ចិត្តទេខ្លះវាអត់មានអញ្ចឹងណាវាអត់ទទួលស្គាល់វាអញ្ចឹងណាបបាក់ចិត្តបបាក់ចិត្តរហូតខ្លះទៅចងកងងាប់មកកងញោមមិនឃើញតាម Facebook ទេនិយាយម្នាក់នោះអាយុប្រហែលដូចចង់ប៉ែតទេឃើញម៉ាក់93ហ្នឹងប្រហែលឃើញចောင်းប្រយងជាមួយដើមឈើស្លាប់ហ្នឹង90ប្រហែលគាត់ដល់ឃើញគេសរសេរអានមើលទៅតែគាត់ប្របាក់ចិត្តគាត់ឈឺពេកហ៎នេះហើយដល់ឈឺពេកគាត់ប្របាក់រស់ហ្នឹងងាប់ប្រមងហើយញោមមិនចောင်းចឹងទេមិនបើចောင်းចឹងគុំទៅចောင်းក៏មើលផ្ទះរៀងខ្ពស់ហ្នឹងពមៀលពីលើមកហើយបើសិនតែយើងមានវិបដិសេរីតែខ្លួនឯងពិបាកតែម្នាក់ឯងបានន័យតែម៉េចពិភពលោកនឹងឈឺតែញោមមិនគេឈឺដែរតើនេះវាសំខាន់ទុកដង្ហើមដកចេញដកចូលនឹងមកអង្គុយស្ដាប់ធោះគេលោកបានបនខ្លះឯងសឹកគូឯងមែនទេញោមគឺប្រាប់កូនកូនណាកូនឯងជួយនិមន្តលោកនៅវត្តមកសូត្រធោះឲ្យឪស្ដាប់បន្តិចឪចង់ស្ដាប់ធោះពោតាំងពីឈឺធ្ងន់មកដើមរួចទៅវត្តបានខានស្ដាប់ធោះឥឡូវឪចង់ស្ដាប់ធោះកូនឯងអាចនិមន្តលោកបានទេកូនថាបើឪចង់ស្ដាប់ធោះណាមួយឪដើរលែងរួចទៅហើយបំពេញតាមចិត្តឪទៅនិមន្តលោកមកសូត្រធោះឲ្យស្ដាប់ដែលយើងហៅសពថ្ងៃថាកាវតាសូត្រហ្នឹងណាញោមតែឈឺធ្ងន់ហើយដើរទៅវត្តលែងបានហើយចាស់ហើយ
ត្រូវសូត្រធម៌ឲ្យហើយចង់ស្ដាប់ធម៌ញោមវងចង់ស្ដាប់ធម៌ដែរហ្នឹងហើយចង់ស្ដាប់ធម៌ធម្មិកឧបាសកក៏ចង់ស្ដាប់ធម៌លោកមកសូត្រធម៌ហើយស្ដាប់មិនមែនស្ដាប់អត់យល់ទេស្ដាប់យល់ប៉ុន្តែយើងមិនសូវចេះបាលីទេលោកសូត្រសាបាលីមិនសូវយល់ដែរណាញោមតែបើសិនអាត្មាឈឺកូនចៅគេមុនលោកសូត្រកៅដាឲ្យអាត្មាឲ្យសូត្រធម៌ណាស្ដាប់បានណាប៉ុន្តែមានកូនអត់ទេឧទាហរណ៍សិនណាញោមឧទាហរណ៍ឈឺទៅណាមួយដើមបានសម្រានមិនដឹងសម្រានឯសឹងទេពេលហ្នឹងប៉ុន្តែយើងថាឧទាហរណ៍ថាសឹងយោសឹងមកកន្លែងឬក៏សម្រាននេះទៅណាមួយកូនចៅគេមុនលោកមកសូត្រមុនឲ្យសុំឲ្យលោកសូត្រធម៌ណាស្ដាប់បានបានណាហើយមិញនឹងស្ដាប់បានអត់ឲ្យលោកសូត្រធម៌ស្ដាប់បានហ្មងហើយញោមធម៌ឲ្យញោមស្ដាប់បានមើលឲ្យញោមទាំងអស់គ្នាធម៌ឲ្យញោមស្ដាប់បានធម៌ប្រែមែនទេញោមណោះប្រែសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតមានកិរិយាកើតឡើងហើយវិនាទៅវិញជាធម្មតារំអានឹងស្ដាប់បានណាស្ដាប់បានអត់បានហើយគេសូត្រធម៌បត់ទៀតអនិច្ចាសង្ខាព្រោះនេះឧទាហរណ៍នេះមកអត់ចេះសូត្រឈ្មោះទេបើឧទាហរណ៍នេះបើអ្នកស្ដាប់បានណាហើយມັນទៅមុខលើរូបយើងអើយកើតមកហើយចេះចេះហើយយើងស្ដាប់ហើយយើងគិតអានោះស្ដាប់បានធម៌ហ្នឹងក្នុងគណៈពេលដែលយើងស្ដាប់បានហើយយើងគិតហ្នឹងអាហ្នឹងឯងបានបុណ្យចិត្តវាស្ងប់រូបយើងអើយមិនទៀងទេកើតមកហើយវាតែស្លាប់តែស្លាប់លើគ្នាទៅបើបាក់ចិត្តអីគង់ស្លាប់មកមែនទេញោមបើមិនចេះគិតបើមិនចេះស្ដាប់បើមិនប្រឹងពិចារណាតក់ស្លុតតក់ស្លុតអញអញតិចងាប់ទៅអីដូចអត់សូវស្រួលតិចងាប់ចោលកូនទៅភ័យហើយបើសិនយើងដឹងខ្លួនឯងអញ្ចឹងមានអីត្រូវភ័យមែនទេញោមភ័យទៅអីបើកូនស្លាប់ហ្នឹងអញ្ចឹងយើងស្ដាប់ឲ្យពិចារណាអញ្ចឹងទៅធម្មិកាបាសក់គាត់ស្ដាប់ឲ្យគាត់ឲ្យកូននិមន្តលោកមកសូត្រឲ្យស្ដាប់រលយកចង្សោតឲ្យស្ដាប់កាវដាសោតស្អាប់ថ្ងៃចុងបញ្ចប់នៃជីវិតរបស់គាត់ណាញោមលោកពងសោតដូចមិញអញ្ចឹងសាកេសម្ពុទ្ធេយេសន្តាបន្ធានយាននីចុចចុចមកស្អាប់ទេវតានៅ6ឋានញោមចាកតមហារាជការតាវតੰងយាមាតោសិតនិមមានរតីនិងព្រះនិមិត្ត6ឋានយោរាជរដ្ឋមកត្រៀបនៅលើផ្ទះគាត់ញោមញោមអើយគាត់មើលឃើញអញ្ចឹងទាំងអស់មើលឃើញទាំង6រាជរដ្ឋទាំងអស់ហើយបោះកម្រងកាឲ្យគាត់ប្រាប់ថាឆាប់ចេញមកគេនៅចាំច្រើនណាស់រាជរដ្ឋនៅត្រៀបនៅលើផ្ទះនោះនៅលើអាកាសណាញោមមកគាត់វាបាត់អាកម្លាំងវាខ្សោយទៅវាបាត់អាស្មារតីខ្លួនឯងដែលពាក្យចាស់ចាស់ថាវាសន្ធំបាត់ផ្លែតណោះញោមហើយគាត់ក៏ប្រាប់គាត់ស្រែកប្រាប់ទៅគាត់នោះទៅទេវតាណោះថាឈប់ឈប់សិនឈប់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 ប្រញាប់យោមឯងចង់បានអីដែរអញ្ចឹងណាញោមថាឈប់និយាយជាមួយទេវតាប៉ុន្តែមាត់នេះវាហើបណាស់ណាកន្លែងកូនកូននៅលោកបងសោធរហ្នឹង
ដល់លើតែឈប់កូនក៏ប្រាប់លោកថាឲ្យឈប់សូត្រទៅស្មានតែគាត់ថ្លង់ធោអីលែងឲ្យសូត្រគាត់ថាឈប់ទៅហើយអញ្ចឹងក៏ឲ្យលោកឈប់សូត្រទៅញោមញោមអើយឈប់សូត្រទៅមកគាត់ថាឈប់ទៅហើយអាណាទៅប្រឆាំងអាម៉េចអើមែនទេញោមណោះអើអើប្តីម៉ែណាទៅប្រឆាំងមួយអើម៉េចអើប្តីម៉ែណាអញ្ចឹងអត់បានទេបើឲ្យឈប់ឈប់ស្អាប់ប្រឡប់មកទៅវត្តវិញទៅកូនចៅនាំគ្នាយំណែហើយអើនឹងដូចថាចាស់ចាស់និយាយថាសន្ធុំនឹងបានន័យថាលែងហៅកូនហៅអីលែងមើលមុខឃើញហើយទៅបាត់ទៅហើយបែរគាត់មិនវែងហើយកូននាំគ្នាយំសួរថាហេតុអីបានយំកូនគេថាមិនគួរណាឡើយគាត់ធ្លាប់តែធ្វើបុណ្យកុសលមិនចេះខានសោះបែរជាចង់បញ្ចប់មកធុញធរទៅវិញលោកសោតធរបែរជាឲ្យឈប់ទៅវិញហេតុអីពងយំពងសំណោះមិនគួរណាគាត់ទៅជាវែងចឹងសោះគាត់ក៏ដឹងខ្លួនឡើងវិញញោមដឹងខ្លួនមើលនាងមើលអាយបាត់លោកអស់មិញពងសោតឡើយបាត់លោកអស់ហើយតើតើមើលកូនពងនាំគ្នាយំវាកើតຕົករឿងអីក៏សួរចុះកូនឯងលោកមិញទៅឯណាអស់ទៅហើយពងសោតបាត់លោកអស់ទៅហើយបានកូននឹងប្រាប់ថាបបិទ្ធលោកឪពុកអាយមិញនឹងលោកពងសោតបន្តលោកឪពុកថាឲ្យឈប់លោកឈប់សោតអស់ទៅឥឡូវលោកទៅវត្តអស់ទៅហើយបានតានឹងក៏ថាកូនឯងកូនឪមិនឲ្យលោកឈប់សោតទេឪមិញនឹងឃើញរាជរដ្ឋ6ណា6ឋាននោះមកហៅឪយកទៅឪថាកុំអាលទៅឈប់សិនមើស្ដាប់លោកសោតសិនមើប៉ុន្តែអើវមិននិយាយអស់និយាយតែឈប់ឈប់អាឡៃដល់ព្រោះធោឯណាអើមិនបានធុញលោកឯណាអើប្រាប់ទេវតាទៅឲ្យឈប់ឥឡូវបើបានជាអញ្ចឹងទៅហើយអើសួរកូនទាំងឡាយថា6ឋានហ្នឹងចង់ឲ្យអើទៅឋានណាដែលសំរម្យដែលល្អកូនលើអញ្ចឹងឲ្យញឹមមិនយំទេណាញោមឲ្យញឹមញោមអើយមិនយំទេលើទៅមិនយំទេញឹមណាអូអើបែបមានកលៃល្អរបស់គាត់ហើយបនគាត់សំរុំហើយឃើញទេញ៉ែនអូអញ្ចឹងពពុតក្តីព្រះមេត្តាព្រះអង្គក្តីបញ្ញត្តិវងព្រះអង្គក្តីតែងតែទៅកើតនៅឋានតោសិតអញ្ចឹងលោកពពុកធ្វើដំណើរទៅឋានតោសិតចុះជាកលៃដែលសំរុំសំគួរដល់នៅបនរបស់លោកពពុកបានបំពេញហើយអើបើខ្លួនឯងថាអញ្ចឹងក៏អញ្ចឹងហ៎ចុះរាជរដ្ឋឋានតោះសិតបោះកម្រងការគាត់គាត់កាន់ម្រងការហ្នឹងទៅប្រយ័ត្នបាត់ទៅនៅរូបនេះស្អុយក្រោកចោលហ្នឹងទៅបាត់ដល់រាល់ថ្ងៃហ្នឹងគ្មានឃើញមកវិញទេញោមបើមិនជឿទៅសួរមើលចុះនៅឋានយាមីឲ្យញោមអើឋានឯតោះសិតបើតោះសិតនៅហ្នឹងទៅសួរគាត់ទៅបើញោមណាទៅតាមក្រោយសួរគាត់ណាតាមណាធម្មិកាបាសក់លឺលោកកកណាគេទេហ៎ហើយទៅនាំគ្នាទៅចាំអាត្មាទៅតាមក្រោយមិនទាន់ទៅទេអាត្មារវល់ណាកូនចៅច្រើនណាទៅមួយទេទៅមុនចុះអាត្មាទៅតាមក្រោយតែដល់ពេលយើងមើលពេលដែលគាត់ទៅបាត់គាត់ចៅរូបគាត់នេះស្អុយក្រុកនេះញោមអានេះត្រង់ដែលថាចេះពិចារណាត្រេកអរនៅបុណ្យហ្នឹងហើយព្រមទទួលស្គាល់ថាវាអញ្ចឹងយល់ទេញោម
វាអញ្ចឹងវាអញ្ចឹងហ្នឹងគឺទទួលស្គាល់ថាខ្ញុំត្រូវតែឈឺអញ្ចឹងហើយខ្ញុំត្រូវតែស្លាប់អញ្ចឹងហើយខ្ញុំត្រូវតែចាស់អញ្ចឹងហើយខ្ញុំត្រូវតែកើតអញ្ចឹងតែខ្ញុំហ៊ានកើតខ្ញុំត្រូវតែហ៊ានស្លាប់មែនទេញោមតែខ្ញុំហ៊ានស្រឡាញ់ខ្ញុំត្រូវតែហ៊ានស្អប់ហើយតែខ្ញុំហ៊ានជួបខ្ញុំត្រូវតែហ៊ានព្រាត់ឥឡូវនឹងជួបគ្នាតែហ៊ានជួបត្រូវតែហ៊ានព្រាត់បើមិនហ៊ានព្រាត់កុំជួបហើយបើមិនហ៊ានជួបទេកុំព្រាត់តែបើមិនហ៊ានព្រាត់ទេកុំជួបតែបើតាហ៊ានជួបត្រូវតែព្រាត់មែនមែនញោមមកមើលថាតាមលោកមួយមកចុះបើហ៊ានជួបត្រូវហ៊ានព្រាត់បើមិនហ៊ានព្រាត់កុំជួបបើជួបត្រូវព្រាត់ចាំតែប៉ុណ្ណឹងបានហើយមិនបាច់ចាំអីទេទៅផ្ទះវិញនោះម៉ែអាលោកាកដាទេបអីបើជួបព្រាត់ហើយតែបើហ៊ានព្រាត់គឺជួបជួបអាលោកទេបអីថាបើជួបព្រាត់ហ្នឹងតែប៉ុណ្ណឹងទៅបានហើយពួកហ្នឹងវារឿងពិតមែនមែនទេញោមណោះមិនមែនជារឿងលេងកំ្លែងសប្បាយឯណារឿងពិតណាតែជួបគឺហ៊ានព្រាត់ហើយបើមិនហ៊ានព្រាត់ទេកុំជួបឥឡូវបើដាក់ចិត្តតែជួបត្រូវតែហ៊ានព្រាត់ហើយហ៊ានទទួលស្គាល់អញ្ចឹងប្តីក៏ដោយប្រពន្ធក៏ដោយកូនក៏ដោយចៅក៏ដោយទ្រព្យសម្បត្តិទាំងអស់ក៏ដោយហ៊ានបានហើយត្រូវតែហ៊ានបង់មែនទេញោមហ៊ានបង់ណាឥឡូវយើងខំរកបានណាបានផ្ទះអញ្ចឹងផ្ទះប៉ុណ្ណឹងតែផ្ទះប៉ុណ្ណេះយើងថ្ងៃណាមួយនឹងបង់វិផ្ទះនឹងមិនខានទេមែនទេញាតិញោមប្រសងអ្នកបួសក្នុងអារាមមានកុដិធំពហិធំបើបួសតើសុគតថ្ងៃណាមួយចោលកុដិពហិនឹងហើយនៅហ្នឹងជាតួអានដោយនិគុណសំឡាំងអញ្ចឹងណាញោមទៅបាត់ឃើញទេទៅបាត់ចោលកុដិចោលពហិនៅហ្នឹងឃើញទេនិគុណសត្វវត្តស្លារងទៅបាត់ចោលកុដិចោលពហិហើយបើសិនតែយើងហ៊ានទៅបានហើយត្រូវតែហ៊ានបង់មែនទេញោមណោះបងមែនបងសំណាញ់ត្រូវតែហ៊ានលះបងត្រូវតែហ៊ានខាតបងអញ្ចឹងណាបើសរុបសេចក្តីទៅវិញថាវាអញ្ចឹងយើងត្រូវគិតអាម៉េចបើអញ្ចឹងណាគិតអាម៉េចអ្ហ៎តើតែយើងគិតរកុសលខ្លះណាញោមសុគួរຕົកណាដោយតាមិញអញ្ចឹងតាមិញឈ្មោះអីធម្មិកាបាសដោយតាមិញអញ្ចឹងឃើញទេគាត់ធ្វើខ្លួនគាត់ផងគាត់ទៅបបួលបានមិត្តភក្តិ500នាក់ទៀតហើយមិនមែនតែប៉ុណ្ណឹងទេវត្តក៏ធ្វើទៀនក៏ធ្វើក៏ក៏រួមគ្នាធ្វើណាញោមណាហើយចាំបើល្ងងឲ្យអត់រៀននៅតែអត់ចេះដូចកូនសិស្សគេឥឡូវម៉ោងកណិតអញអត់រៀនអញអត់ចេះអញ្ចឹងអាម៉ោងកណិតបានឲ្យគ្រូរៀនអាចរហូតក៏មកគ្រូឯងថ្ងៃហ្នឹងរៀនអនឡាញអីម៉ោងកណិតព្រោះអត់ចង់ចេះកណិតបានឲ្យគ្រូអត់មកហើយបើសិនឲ្យគ្រូមកបានឲ្យខ្លួនឯងនេះរវល់ឯងមួយឬក៏ជាប់រវល់អីស្នុកប្រាប់គ្រូទៅរៀនទេម៉ោងកណិតបាក់ឃើញទេហើយបើមិនរៀនអាម៉ោងកណិតបបាក់ហ្នឹងមិននៅតែអត់ចេះកណិតរហូតទៅហើយមែនទេញោមណោះមែនមែនញោមហ៎យ៉ាងណាមិនបើដឹងតែបបាក់ហើយបើមិនប្រឹងទៅបបាក់រហូតហ្នឹងណាញោមមិនថាអញ្ចឹងហ៎ញោមហ៎ឧទាហរណ៍ថាយើងក្រយើងឈឺច្រើនយើងវិនាយើងជួបទុកលំបាកច្រើនដូចលោកអ្នកទេឯងហ្នឹងវិញនោះទៅ30ឯងឈឺរហើយនោះអត់ចេះខ្មាស់ចាស់ទេយ៉ាងម៉េចឈឺរហូតមែនទេញោមណាតែប៉ិនមិនអីឥឡូវងំអ្ហ៎អីតែចកេះហ៎ច្មោកក៏ដូរសំលេងតែប៉ុណ្ណឹងកាលប៉ុណ្ណឹងងំទាំងអស់តើ
ប៉ិនដឹងងាប់ថ្ងៃណានេះប៉ិនមិនយូរ70ឆ្នាំទេងាប់ហើយឥឡូវ30 70តែ100តិចម៉េចងាប់ក៏ងាប់100ជាងប៉ិនបើសិនជាយើងរៀនទទួលស្គាល់អញ្ចឹងណាញោមត្រូវមើលអតីតកាលញោមសិនអតីតកាលហេតុអីបានវាឈឺម្លេះស្ដាប់ពុទ្ធដីកាព្រះអង្គថាអ្នកឈឺច្រើនអ្នកនឹងបៀតបៀនជីវិតសត្វច្រើនឃើញទេញាតិញោមធ្វើឲ្យសត្វភ័យធ្វើឲ្យសត្វវិនាសមេវិនាសបាធ្វើឲ្យសត្វចុកចាប់វេទនាធ្វើឲ្យសត្វវិនាសអន្តរាយយ៉ាងណាមួយតែមិនដល់ជីវិតទេតែសត្វនឹងលំបាកដោយសារយើងអានឹងសត្វតែឈឺញឹកអាចាស់ហើយដែរបាបក្រមកអំពីការស្ទូងផងរែកផងធ្វើសំណង់បែកយើកខៀលឡើងថ្នោតដែរកប់កប់ចុងថ្នោតប្រឹងនោះប្រឹងមួយថ្ងៃបាន15,000ហើយថ្ងៃខ្លះវាមិនអញ្ចឹងគាត់ថាការតែរងម៉ត់ដល់យូរទៅឃើញអ្នកមហាការចង់បង្អោឆ្កែអាខំទៀតអត់មុខពេករលុយមិនបានកាយញឹកនោះញឹកតែនេះនិយាយអ្នកស្រុកនោះទៅបាល់អត់ទេដូចគ្នាទេអូចាំងរេចយោបើអានោះដល់រលុយអត់បានឲ្យការញឹកពេកវាដូចចង់ខឹងអាអ្នកមកការហៅការហ្នឹងដែរញោមហ្នឹងហើយសាដោយសារអីចុះគេនៅមិនសិនតិចគេដូចមិនឃើញប្រឹងអីសោះស្ញេញេអូលុយស្ញេញេអូលុយស្ញេញេអូលុយអីចុះឯងចុះប្រឹងចុះងាប់លុយវាអត់បានអាហ្នឹងយើងត្រូវសួរខ្លួនយើងសិនអាហ្នឹងមកហេតុប្រហែលមកពីការមុនកំណាញ់ពេកហ៎មិនព្រមធ្វើអីសោះរីហើយដល់ពេលដឹងខ្លួនឯងក្រមិនធ្វើទៀតថ្ងៃក្រោយមិនក្រទៀតទៅហើយមែនទេញោមហិចមួយទៀតចាប់ដាស់ហើយបើសិនឯងក្រគេលោកបានប្តីណាអ្នកមាននោះជួយយោងនឹងស្រីស្រីស្រុកនោះមិនមែនស្រុកនេះទេគេគិតចឹងអើធ្វើម៉េចបើសិនយើងក្រគេលោកបានប្តីណាគេមកយោងស្រុកអាត្មាក៏គេថាចឹងដែរណាញោមអើក្រវក្រយើងគេលោកថ្ងៃមុខទៅបានប្តីគេយោងបានរៀងធូរបន្តិចមែនឯណាដល់បានប្តីមកប្រមាត់បដោយមែនយោងទាញប្លិចបដោយញោមវាមានម៉ាក់ហ្នឹងពាក្យចាស់តែម៉េចតែឆ្នាំណាវាក្របហ្នឹងដែរណាញោមហើយវាបាក់បោឲ្យអ្នកមានមហោអ្នកឯងលេងលហានក៏គេមិនហ៊ានមហោដែរមែនទេញោមណាយើងត្រូវទទួលស្គាល់អញ្ចឹងឲ្យកុំទូចចិត្តយីអ្នកមានវាយកអាអ្នកមានគ្នាវាឲ្យគ្នាមកយកអ្នកក្រមិនឲ្យលហានមួយគ្នាយើងទៅទូចចិត្តអីឲ្យដល់អ្នកក្របាទអ្នកក្រគ្នាអើធ្វើម៉េចបើក្រមានគ្នាយើងហ្នឹងហើយមែនទេញោមណាម៉ាក់អង្គអីមិនទៅណាបើអានឹងធ្វើម៉េចមកវាអញ្ចឹងមែនទេយើងរៀនទទួលស្គាល់អញ្ចឹងហើយតិចឥឡូវយើងពិបាកចាំមើលគេលោកគេមានប្តីគេធូរມັນធូរប្តីបានមកតាំងជាងមុនទៅផឹកផងក៏ផឹកលេងល្បែងក៏លេងអាពេលវាសបងវាបោកទៅទួសចោលហងហើយបើមិនអញ្ចឹងតើចានណាពេញរាវនោះហោះពេញតែព្រៃជែកនោះមិនស្អីអានោះវាស្មើបានប្តីមកធូរធូរទៅជាតាំងទៅវិញឯណាញោមអានោះមិនមែនអញ្ចឹងបើយើងយល់តែអញ្ចឹងគឺវាអាចទៅជួបអញ្ចឹងហ៎តែបើដឹងថាប្របាក់គួឆ្លៀតបន្តិចញោមឆ្លៀតបន្តិចដល់ដឹងទទួលស្គាល់ថាវាអញ្ចឹងគួឆ្លៀតបន្តិចឆ្លៀតអីម៉េចឆ្លៀតបើវាក្រយើងអត់មានអីធ្វើជប៉ុនមានកន្លែងខ្លះធ្វើអត់អស់លុយណាមែនទេញោមណោះចិត្តឲ្យទលាយតិចទៅ
កុំច្នែនកុំអេកអូចទៀងគេច្រើនពេកទៅហើយឃើញប្រសងសាវកអ្នកបួសអញ្ចឹងយើងក្រាន់ទៅអូខ្ញុំកណាគ្មានបានបួសអីគេទេព្រះអង្គាតែសូមអនុមោទនាបុណ្យដែលលោកម្ចាស់បានបួសហើយបុណ្យទាំងឡាយលោកម្ចាស់មានសូមឲ្យបានបុណ្យនឹងដែរកុំនិយាយមួយលោកនិយាយស្ងាត់ស្ងាត់ទៅយើងអនុមោទនាបុណ្យលោកម្ចាស់ធ្វើអើបើមិនចឹងស្ដាប់ដិតយោលើគេថាយាយមក5000រៀលយាយម៉ី10000រៀលយាយមូស2000រៀលយាយម៉ាក់3000រៀលយើងស្ដាប់អូគិតទៅគេមានលុយណោះខ្ញុំអត់លុយប៉ុន្តែសុំអនុមោទនាបុណ្យពីគាត់សុំឲ្យបានកុសលនឹងដែរតែម្នាក់ឯងចឹងក៏អត់បញ្ហាដែរញោមចូលទៅតាពាំងបឹងចូលទៅស្លារោមើលផ្លាកគេសេធំធំមកស៊ីសវណ្ណចន្ទរាសសកេតមយូរាចូលផ្លូវនេះ8ឡានស្មើនឹងលុយប៉ុណ្ណេះឃើញទេហើយយើងក៏ខ្ញុំអត់លុយបើមានលុយក៏ធ្វើដូចគាត់ដែរបើអត់លុយបិណ្ឌសុំអនុមោទនាជាមួយនឹងស៊ីសវណ្ណចន្ទរាសសកេតមយូរានឹងហើយសុំឲ្យបានបុណ្យក្នុងការធ្វើផ្លូវនឹងដែរហើយតែប៉ុណ្ណឹងបានបុណ្យបាត់ទៅហើយមែនទេញោមណោះហើយធូរហ៎ផ្លូវនៅមុខផ្ទះកលុបគេជីកទៅអាលះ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 ចង់ជ្រុះអីបានគេដឹកអស់ហើយដល់ហើយយើងក៏ហីឆ្ងល់រត់អត់ធ្វើបែមើលឲ្យចាំមើលឲ្យចាំមើលរត់អង្កលបានគេធ្វើចាំមើលហើយបើនៅតែអញ្ចឹងក៏វាអត់ប្រយោជន៍តែបើឃើញកលុបកលុបយកចប់យកបកីទៅដាក់ឲ្យវាស្មើអញ្ចឹងទៅហើយបើគេស្រួលយ៉ាងណាខ្ញុំអត់មានលុយធ្វើអីទេមានតែកម្លាំងប៉ុណ្ណឹងសុំធ្វើចំណាយបុណ្យប៉ុណ្ណឹងកើតជាតិណាណាកុំឲ្យវាខ្វះទៀតឲ្យវាពេញអញ្ចឹងដូចខ្ញុំពេញកលុកហ្នឹងអញ្ចឹងតែប៉ុណ្ណឹងក៏បុណ្យមែនទេញោមណោះណែញោមណោះប៉ុន្តែមិនអញ្ចឹងណាស់តែខូចអញចាក់មកអញអត់ម៉ូតូជិះផងអាលះអាលះតើលះកូននិមៃហ៎មែនលះកូនណាញ់ណាមកអញអត់ម៉ូតូផងជិះកង់ប៉ុន្តែណាស់តែអញ្ចឹងហ៎តើមែនទេញោមបានមែនស្រុកនេះណានិយាយស្រុកនោះឯណោះស្រុកនេះអត់ទេអូល្អណាស់ស្រុកនេះមែនទេញោមហ្នឹងហើយអញ្ចឹងបើយើងរៀនទទួលស្គាល់អញ្ចឹងតើតែយើងចេះធ្វើបុណ្យអញ្ចឹងមែនទេញោមអញ្ចឹងដូចគ្នាមនុស្សយើងកិច្ចពីចាស់ឈឺស្លាប់មិនរួចទេតែមុននឹងកាត់ដល់ពេលវេលាដែលត្រូវស្លាប់គួររួមចំណែកធ្វើបុណ្យសម្រាប់ខ្លួនឯងផងសូមអនុមោទនា